សូមគោរពជំរាបសួរពុកម៉ែបងប្អូនយើងទាំងអស់គ្នាដែលនិយមលេងឆ្នោតយួនណា។ ថ្ងៃនេះយើងវិលត្រឡប់មកជួបគ្នាតែថ្មីម្ដងទៀតហើយជាមួយនឹងតម្រុយ admin។ បាទ សម្រាប់ថ្ងៃទី20 ថ្ងៃនេះ admin មានលេខល្អល្អមួយចំនួនមកចែកជូនបងប្អូនយើងលេងកម្សាន្តណាណោះ។ ហើយក៏មុននឹងចូលទៅដល់ការឲ្យតម្រុយថ្ងៃទី20នេះ admin ក៏សូមស្នំបងប្អូនយើងកុំភ្លេចជួយ like វីដេអូនេះហើយនិង subscribe channel admin មួយផងណា ដើម្បីជាកម្លាំងចិត្តឲ្យ admin។ ឥឡូវយើងកុំឲ្យអូពេលវេលាយូរ យើងចូលទៅកាន់តម្រុយយើងតែម្ដង។ ថ្ងៃនេះគឺ admin មាន4គ្រាប់ទៀតហើយមកចែកជូនបងប្អូនយើងលេងកម្សាន្តណាណោះ។ សម្រាប់លេខបុកយើងគឺមាន4គ្រាប់ទៀតហើយ គឺមាន84 87ហើយនិង18ហើយនិង51 គឺមាន4គ្រាប់ហ្នឹងហើយសម្រាប់លេខបុកណា។ ហើយយើងចូលទៅកាន់3លេខយើង 3លេខយើងមានមួយគ្រាប់ដែរ គេមានស្រឡាញ់5 87 នេះលេខមានស្រឡាញ់ណា587 ហើយខ្ទង់អូសមានបងប្អូនយើងលេង8 បាទ ព្រោះមានសង្កេតឃើញ8ក៏ខានមកយូរដែរ តែម្សិលមិញឃើញ8មកវែងចឹង ចឹងមានគេថាស្អែកវាមិនទ្រុំស្រួល វាអាចនឹងលិចមកក្របអីហើយ។ តម្រុយមីនក៏មានតែប៉ុណ្្នឹងដែរសម្រាប់ចាក់ជូនបងប្អូនយើងលេងកម្សាន្តណា មានលេខបុកយើងក៏មាន84 87 18 51 ហើយ3លេខយើង587 ហើយនឹងលេខអូយើងមានខ្ទង់8 ហើយបងប្អូនយើងយកទៅលេងណា មានបងប្អូនណាចូលខ្លះអត់ហ្នឹង? ហើយឥឡូវក៏មានមិនមានអ្វីនៅជជែកលេងជាមួយបងប្អូនយើងយូរដែរ មានសូមជូនពរបងប្អូនយើងហេងហេងសំណាងល្អទាំងអស់គ្នាណា ទៅណាមកណាមានតែសុខសុវត្ថិភាព។ មានក៏សូមជម្រាបលាបងប្អូនយើងតែត្រឹមនេះណា។ បាយបាយ។